អនុញ្ញាតគោរពនិងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីក្រោយពីបានឃើញសកម្មភាពជនបង្កវាយនាយជើមហើយគំរាមនៅហាងម៉ាស្សារួចមកស្រាប់តែនាយពាក់មីបង្ហាញពីអារម្មណ៍ពិតថាចាតើលោកពាក់មីគាត់បាននិយាយបែបណាឥឡូវយើងតាមដានរឿងនេះលំអិតទាំងអស់គ្នាជុំវិញរឿងរ៉ាវដែលនាយជើមត្រូវគេវាយនោះនាយក្រូចដែលជាតារាកំ pl ែងដល់ល្បីនឹងត្រូវជាពូបង្កើតរបស់នាយជើមបានចេញមកធ្វើការបញ្ជាក់ថាវាពិតជាមានរឿងនេះកើតឡើងពិតមែនខណៈដែលនាយជើមទៅចូលរួមកម្មវិធីខួបកំណើតនៅឯខេត្តប៉ៃលិនក៏ត្រូវបានជន់បង្កដេញវាយពេលដែលកំពុងនៅម្នាក់ឯងនោះក្នុងនោះផងដែរនាយក្រូចបានបន្តទៀតថាខណៈពេលដែលនាយជើមបានរត់គេចពីការវាយតប់នោះតារាចម្រៀងរូបនេះក៏បានរត់ចូលទៅហាងម៉ាស្សាមួយកន្លែងក៏ត្រូវបានកាមេរ៉ាទូរស័ព្ទអ្នកនៅកន្លែងកើតហេតុលួចថតបានជាមួយគ្នានេះដែរក្រោយពីបានឃើញពីទិដ្ឋភាពដែលជនបង្កបានដេញវាយទៅលើនាយជើមរួចមកស្រាប់តែនាយពាក់មីបានបង្ហាញពីអារម្មណ៍តក់ស្លុតខ្លាំងនិងមានការលើកឡើងដូច្នេះថាអាននេះសាហាវណាស់វាយក្មួយជើមតាមចិត្តអត់មានអ្នកជួយសោះមើលវីដេអូនេះហើយអាណិតក្មួយជើមណាស់បងប្អូនដែលបានទស្សនាវីដេអូប្រកាសជាមានការអាណិតដល់នាយជើមជាខ្លាំងពីព្រោះថាតែម្នាក់ឯងត្រូវគេធ្វើបាបដោយកាន់ដំបងថែមទាំងស្រែកគំរាមបើសិនជាមានកំភ្លើងគេនឹងបាញ់ឬក៏កាប់ហើយដែលធ្វើឲ្យនាយជើមតក់ស្លុតមែនទែនព្រោះធ្លាប់តែសម្ដែងនៅក្នុងហេតុការណ៍បែបនេះឥឡូវបែរជាមកជួបរឿងបែបនេះផ្ទាល់ក្នុងឆាកជីវិតទៅវិញចាបន្ទាប់ពីបានឃើញវីដេអូដែលនាយជើមត្រូវបានគេធ្វើបាបនោះលោកពាក់មីដែលជាតារាកំ pl ែងដល់ល្បីលោកក៏បានបង្ហោះសារមួយបង្ហាញអំពីការតក់ស្លុតចិនមិនគួរមានរឿងបែបនេះកើតឡើងដែលលោកទស្សនាវីដេអូនេះហើយគឺពិតជាអាណិតដល់នាយជើមខ្លាំងណាស់ចាហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា